นิยกาโมนิธิรูปไปวัตถุอันตรายที่ IMF คือลูกชายคริสตาลีนาจอร์จีวาบานจุ่มรวนจิตทำไมมาดองทีท้ายจุ่มรวนอ่อยชนนังกรมโปรตีได้มีเซตเกจอริจมรานเตียงมาเผยหรือขากัดทัชชีมาเผยนุ๊กเอาไว้ผลเลื้อนในการบรรทุกบรรทอยบรรทุกบ่มนอลสำหรับโปรตีไกรกรอกันแต่ฉลาดลางฉลาดหลังได้ปัจจุบันนั้นกลุ่มปงใต้จบจุ่มเปะบ่มนอลดอสมบ้าในจอมเปได้เซตเกจกลุ่มปงโปรชมนังไปยังหาจิตราประเทศองค์การมูลนิธิรูปไปวัตถุอันตรายที่ IMF รูปนี้ประมีนท้าการได้ประเทศมาจากบ่มนอลมันบ้านบรรทุกบรรทอยกำรัดบ่มนอลในปีนี้หรือมีเพียบยืดยาวขนมการจัดวิธีนาการประเทศโกลบ่มนอลแต่หนังทะเลดำกระบาดจ้องในขนมวิบัติหายวิบัตินั้นนังกันแต่อักระบ่มพอดแทนเตียนดีไปตามการจบสายได้ตีแผลงี้สัตว์พอดมีนรอยเตอร์กรมการเงินแคมโบนมิสส้มลุมอัดด้วยต่อเติมកាលពីពេលកន្លងមកក្រមប្រទេសមានសេដ្ឋកិច្ចរីកចម្រើនទាំង20បានព្រមព្រៀងដាក់ចេញនូវក្របខ័ណ្ឌបន្ធូរបន្ថយបំណុលមួយដើម្បីចូលរួមសម្រួលបញ្ហាបំណុលដល់ប្រទេសក្រីក្រនិងកំពុងអភិវឌ្ឍប៉ុន្តែមកទល់នឹងពេលនេះក្របខ័ណ្ឌនៅតែជាក្របខ័ណ្ឌនៅលើក្រដាសដោយពុំទាន់មានការអនុវត្តឬទទួលបានផ្លែផ្កាណាមួយនៅឡើយទេខណៈប្រទេសជាច្រើនបន្តស្ថិតក្នុងគ្រោះថ្នាក់នៃវិបត្តិបំណុលដដែលហើយនេះហើយនាយកា IMF រូបនេះបានក្រើនរំលឹកថាវាលំមដល់ពេលហើយក្នុងការអនុវត្តក្របខ័ណ្ឌរួមមួយនេះបើប្រទេសម្ចាស់បំណុលនៅតែបន្តយឺតយ៉ាវធ្វើការងារលើរឿងនេះគ្រោះថ្នាក់នឹងមានកាន់តែធំលោកស្រីចរជីវ៉ាអាអង្គថាលោកស្រីបានជួបនិយាយជាមួយប្រធានាធិបតីឥណ្ឌូនេស៊ីជូកូវីដូដូដែលបច្ចុប្បន្នជាប្រធានបដូវៀន G20 នៅឆ្នាំនេះរួចហើយអំឡុងពេលកិច្ចប្រជុំក្រុមប្រទេសមានសេដ្ឋកិច្ចជឿនលឿនទាំង7កាលពីខែមុននៅប្រទេសអាល្លឺម៉ង់លោកស្រីបានប្រាប់ឲ្យឥណ្ឌូនេស៊ីជំរុញឲ្យមានការស្រុះស្រួលគ្នាបន្ថែមទៀតលើបញ្ហាបំណុលនេះមុនពេលដែលកិច្ចប្រជុំកំពូលមេដឹកនាំ G20 ធ្វើឡើងនៅខែវិច្ឆិកាខាងមុខយ៉ាងណាមិញភាពស្រុះស្រួលគ្នានៅក្នុងរង្វង់ក្រុមប្រទេស G20 ជារឿងដែលពិបាកទៅរួចខ្លាំងនៅពេលនេះពិសេសនៅក្រោយពេលដែលកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេស G20 បានបិទបញ្ចប់ទៅដោយភាពអាប់អួរមើលមុខគ្នាមិនចំជាស្ដែងចំនួន G20 បានបិទបញ្ចប់នៅកាលពីចុងសប្ដាហ៍មុនហើយតែគ្មានឡើយលទ្ធផលនៃកិច្ចប្រជុំគ្មានសេចក្តីថ្លែងការណ៍រួមហើយគ្មានទាំងការថតរូបជុំគ្នាជាប្រពៃណីទៀតផងការនេះបង្កឡើងដោយការជជែកគ្នាក្តៅគគុកក្នុងសំណុំរឿងសង្គ្រាមនៅអ៊ុយក្រែនស្របពេលដែលរដ្ឋមន្ត្រីការបរទេសរុស្ស៊ីក៏មានវត្តមាននៅទីនោះដែររដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេកេឡារ៉ូថែមទាំងបានដើរចេញពីជំនួបកំពូលទាំងកណ្ដាលទីនៅពេលឮគ្រប់ភាគីរីគុណសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនយ៉ាងណាមិញចំពោះបញ្ហាបំណុលវិញលោកខាងលិចក៏មិនព្រិចដែរនិយាយអំពីប្រទេសចិនដែលជាម្ចាស់ផ្ដល់កម្ចីក្រៅប្រទេសច្រើនសន្ធឹកហើយយឺតយ៉ាវក្នុងការជួយជ្រោមជ្រែងលើការរៀបចំអន្តរជាតិឡើងវិញលោកស្រីចរជីវ៉ាបានជំរុញឲ្យចិនសម្របសម្រួលឲ្យបានច្រើនជាងនេះបើតាមនាយកា IMF ស្ទើរតែ1/3នៃប្រទេសទីផ្សារកំពុងរីកចម្រើននិងបណ្ដាប្រទេសដែលមានប្រាក់ចំណូលទាបគឺស្ថិតនៅក្នុងបញ្ហាបំណុលជាមួយនឹងស្ថានភាពកាន់តែអាក្រក់ទៅអាក្រក់ទៅស្របពេលដែលប្រទេសមានសេដ្ឋកិច្ចជឿនលឿនបានដំឡើងអត្រាការប្រាក់ថែមទៀតសូមជម្រាបថាបណ្ដាប្រទេសក្រីក្របំផុតនៅក្នុងពិភពលោកនឹងត្រូវបង់សងបំណុលឲ្យប្រទេសចិនក្នុងចំនួនសរុប74,000,000,000ដុល្លារអាមេរិកក្នុងឆ្នាំ2022នេះនេះបើយោងតាមរបាយការណ៍នៃការស្រាវជ្រាវថ្មីមួយនៃមជ្ឈមណ្ឌលហិរញ្ញវត្ថុនិងអភិវឌ្ឍបៃតងនៅសាកលវិទ្យាល័យ Fudan ក្នុងទីក្រុងសៀងហៃហើយចុះផ្សាយដោយសារព័ត៌មាន Bloomberg កាលពីចុងខែមីនា